បាទសួស្តីអ្នកទាំងអស់គ្នាបាទជួបគ្នាថ្មីម្ដងទៀតហើយបាទកាលពីវីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នារួចមកហើយអំពីវិធីរកលុយតាមរយៈអេបថ្មីមួយដែលមានឈ្មោះថា Tovchat ហើយអេបនេះក៏វាមានក៏អាចប្រើប្រាស់បាននៅលើ browser ផងដែរបាទហើយឥឡូវគឺវីដេអូនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធីដកប្រាក់វិញម្ដងគឺបន្ទាប់ពីអ្នកទាំងអស់គ្នាអាចរកបាននៅ10ដុល្លាររួចមកបាទគឺមានន័យថាបាទបាទអ្នកទាំងអស់គ្នាឃើញ point របស់ខ្ញុំគឺបានដល់100,000ហើយគឺដែល10,000ស្មើនឹង1ដុល្លារអញ្ចឹងមានន័យថាខ្ញុំបានរហូតដល់10ដុល្លារជាងហើយបាទហើយការដកប្រាក់នោះគឺវាកម្រិត minimum របស់វាគឺ10ដុល្លារបាទដូច្នេះដើម្បីដកបានយើងចូលមកកាន់ current balance បាទអូខាងនេះគឺចូលមកកាន់ current balance បាទនេះទាំងអស់គ្នាឃើញហើយគឺខ្ញុំទទួលបាន10ដុល្លារជាងការដកប្រាក់មាន2គឺតាមរយៈ PayPal និង Bank ឥឡូវខ្ញុំនឹងធ្វើការដកប្រាក់តាមរយៈ Bank account របស់ខ្ញុំបាទហើយខ្ញុំដកចំនួន10ដុល្លារអូខេបាទបន្ទាប់ពីដកចំនួន10ដុល្លារ IBAN IBAN គឺជាលេខធនាគាររបស់អ្នកទាំងអស់គ្នាគឺលេខកងធនាគារបាទចំពោះ country នេះគឺ country Cambodia បាទ full name គឺជាឈ្មោះរបស់អ្នកទាំងអស់គ្នាបាទនេះគឺជាអាសយដ្ឋានរបស់អ្នកទាំងអស់គ្នាអូខេចំពោះ swift code គឺជា swift code របស់ធនាគាររបស់អ្នកទាំងអស់គ្នាបាទswift code ដោយសារខ្ញុំប្រើ ABA ដូច្នេះខ្ញុំនឹងឆែកមើល ABA swift codeបាទនេះគឺជា ABA Swift Code បាទគឺវានឹងបង្ហាញមកហើយនេះបាទគឺអ្នកទាំងអស់គ្នា copy នឹងមកបាទបន្ទាប់មកយកមកដាក់នៅកន្លែង Swift Code paste បាទតែប៉ុណ្្នឹងមកបន្ទាប់មកអ្នកទាំងអស់គ្នាចុចលើពាក្យថា request withdrawal អូខេបាទបន្ទាប់ពីធ្វើការ request withdrawal ហើយគឺវានឹងធ្វើការalert ប៉ាប់អ្នកទាំងអស់គ្នាថា your request has been sent you will receive an email regarding the payment details soon បាទពេលនេះគឺវាយើងនឹងធ្វើការរងចាំដើម្បីទទួលការ email មកកាន់យើងទាំងអស់គ្នាអូខេយើង refresh មួយបាទឥឡូវនេះការដកប្រាក់គឺត្រូវបានដកចេញហើយហើយឯនេះគឺនៅសល់តែ0ដុល្លារទេបាទហើយយើងនឹងធ្វើការរងចាំទទួល emailពីខាង website នឹងឯងបាទបាទឥឡូវបន្ទាប់ពីរងចាំរយៈពេល48ម៉ោងរួចមកគឺ2ថ្ងៃគឺពេលនោះគឺយើងនឹងមកឆែកមើលនៅ status របស់យើងម្ដងទៀតបាទអូខេយើងមកឆែកមើលចូលមកយើងមកមើល current balance របស់យើងកន្លែងយើងដកលុយនឹងឯងបាទនៅពេលដែលចូលមកដល់គឺយើងនឹងឃើញថាគឺ approve បាទអានេះគឺវីដេអូនេះគឺខ្ញុំធ្វើម្លង3ថ្ងៃហើយដោយសារវាចំណាយពេលតែត្រឹមតែ48ម៉ោងទេដូច្នេះវានឹង approve នៅការផ្ទេរប្រាក់របស់យើងបាទហើយយើងមកឆែកមើលនៅក្នុង Messenger របស់យើងគឺវាថែមទាំងបាន send នៅ message មកឲ្យយើងទៀតគឺនេះគឺ check payment គឺវាបង់តាំងពីថ្ងៃទី19 November ម្លេះដោយសារខ្ញុំមានការរវល់ហេតុដូច្នេះមិនបានធ្វើវីដេអូជូនឥឡូវគឺវាឃើញមកហើយនេះគឺតាំងពីថ្ងៃ19គឺវា transfer គឺមានទាំង invoice ត្រឹមត្រូវបាទនេះឯងគឺផ្ញើមកឲ្យខ្ញុំតាមរយៈ ABA របស់ខ្ញុំបានតែមានលេខទូរស័ព្ទអាស័យដ្ឋានឲ្យត្រឹមត្រូវហើយយើងមកឆែកមើលនៅក្នុង bank account របស់យើងទៀតបាទនេះយើងឆែកមកគឺយើងនឹងឃើញបាទនេះគឺមកពី WeChat ទៅឆាត payment បាទគឺយើងទទួលបានទឹកប្រាក់ចំនួន10ដុល្លារបាទនេះគឺជា proof មានន័យថាជាភស្តុតាងដែលបង្ហាញថា website នេះគឺពិតជាផ្ទេរលុយមកឲ្យយើងមែននៅពេលដែលយើងធ្វើគ្រប់ចំនួនហើយនៅពេលដែលយើងធ្វើការដកវាបាទការបង្ហាញគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាបាទសូមអរគុណ